Hello សុស្រីអ្នកទាំងគ្នាវិលត្រឡប់ជួបគ្នាមរតទៀតហើយជាមួយខ្ញុំបាទរំដួលរបវិហើយខ្ញុំផងដែរ admin នឹងលើកយកគ្រងថ្មីមួយទៀតមកធ្វើការសំរាយជួយបងប្អូនទស្សនាបន្តទៀតណាបាទចំពោះ said រឿងមួយនេះបាននិយាយទៅត້ອງជាមួយនឹងទូស្រីគឺជាអ្នកមានបានលົງស្រឡាញ់កំលោះជាអ្នកក្រមករបរជាអ្នកដឹកញ្ញូនហើយដំណើរសាច់រឿងរបស់វាពិតជាល្អមើលខ្លាំងមែនតាចា៎កុំអាចខាត់ពេលវេលាយូរយើងនៅជួបតែទស្សនាទាំងគ្នាតាមម្ដងទៅបាទ ចាប់បាននៃសាច់រឿងរបស់យើងមកបានមកខាងពីនារីម្នាក់នាងនេះគឺមានឈ្មោះថាអ៊ីជីងឥឡូវនាងក៏កំពុងតែចាប់បានគូដណ្ដឹងរបស់ខ្លួនលួចក្បត់នាងមានស្រីស្រីអញ្ចឹងទៅពីប៉ុតនាងនេះក៏បានឆែកមើលតាមរយៈកាមេរ៉ាសវត្ថិភាពអ៊ីជីងក៏បានឃើញ style អូក្លាញ៉ាយស្រីអបិមួយនឹងបានយកកដាស់ពូនលឿងមកធ្វើជាសញ្ញាដើម្បីណាត់ជួបគ្នាស៊ីចុកអញ្ចឹងទៅចុងក្រោយនាងនេះក៏បានសុំបែកគ្នាជាមួយនឹងគូដណ្ដឹងរបស់ខ្លួនទៅជាពិសេសចាប់តាំងពីថ្ងៃនឹងផងដែរអ៊ីជីងនេះគឺមានអារម្មណ៍ ជារបស់របរឬក៏សម្ភារៈផ្សេងៗដែលមានពលលើងកវត្តចៅទាំងអស់និយាយរួមទៅនៅក្នុងក្រុមហ៊ុនមិនមានពលលើងណយបាទអីជិញគឺជាមនុស្សដែលមានចត់មានវិន័យគ្រប់បុគ្គលិកមានការគ្រប់កាល់ខ្លាច់នាងជាខ្លាំងចំណាយបរោះម្នាក់នេះវិញគាត់នឹងគឺមានឈ្មោះថាសៅបូកាងាររបស់គាត់សពថ្ងៃគឺជាអ្នកដឹកកញ្ជួនសៅបូខំធ្វើការងារខ្លាំងមែនតើចំណាយអាយអីជិញនេះវិញឥឡូវនេះនាងកំពុងតែធ្វើដំណើរទៅកាន់ក្រុមហ៊ុនរបស់ខ្លួនគ្រប់បុគ្គលិកទាំងអស់ក៏បានចេញមកទទួលស្វាគមន៍នាងគ្រប់គ្នាតែម្ដងជាពិសេស ក៏មានបុគ្គលិករបស់ខ្លួនបានចេញមកបាញ់ឆ្នាំសម្រាប់មេរោគជំងឺមុនសិនទៅនាងអាចចូលទៅបានអេជិញក៏បានជួបប្រជុំជាមួយនឹងបុគ្គលិករបស់ខ្លួនបន្ទាប់មកនឹងបញ្ចប់ការងាររបស់នាងរួយរលហើយអេជិញគឺមានការពិបាកចិត្តជាខ្លាំងចំពោះរឿងស្នេហាពីប៉ុតនាងមិននឹកស្មានឡើយថាគូដណ្ដឹងរបស់ខ្លួនដែលចិត្តរៀបការទៅហើយបែរជាលួចក្បត់នាងបែបនេះឡើយបន្តិចក្រោយមកស្រាប់តែមិត្តភក្តិស្រីរបស់នាងម្នាក់ដែលមានឈ្មោះថាសៅម៉ាសាប់ថ្ងៃនាងគឺជាអ្នកគ្រូពេទ្យរស់នៅក្នុងទីក្រុងប៉ារី បានបានបែកគ្នាហើយដោយសារតែគូដណ្ដឹងរបស់នាងបានលួចក្បត់លួចទៅមានស្រីផ្សេងអ៊ីចឹងទៅហើយមើលទៅជីវិតរបស់សៅម៉ាមានសុភមង្គលជាខ្លាំងនាងនេះក៏បានរៀបការមានប្តីថែមទាំងមានកូនផងដែរអ៊ីចិញក៏បានគិតថាខ្លួនមិនមានសំណាងជួបស្នេហ៍ពិតឡើយពីព្រោះតែមនុស្សប្រុសដែលខ្លួនតេតងគន្លងមកស្បតែជាមនុស្សបោកប្រាស់មិនមានចិត្តស្មោះត្រង់ចំពោះរឿងស្នេហាចុងក្រោយនាងក៏បានសម្រេចចិត្តថាមិនយកប្តីឡើយបណ្តាច់នាងចង់បានកូនអត់ដូច្នេះហើយអ៊ីចិញក៏បានសម្រេចចិត្តប្រើប្រាស់គម្រោង IVF មានន័យថាយកមេជីវិតរបស់មនុស្សប្រុសមកដាក់បញ្ចូលជាមួយនឹងមេ របស់ខ្លួនដើម្បីឲ្យខ្លួនឯងមានតីពោះចំណែកឯសៅបូនេះវិញគាត់នឹងគឺខិតខំរកប្រាក់ខ្លាំងមែនតើពីបន្ទាប់គាត់ត្រូវការប្រាក់ច្រើនក្នុងការវាកាត់ជាបាជំនួយទៅជីឲ្យក្មួយប្រុសរបស់ខ្លួនថ្ងៃបន្ទាប់មកទៀតអ៊ីជីងក៏បានប្រើបុគ្គលិកចំណិត្តរបស់ខ្លួនម្នាក់ដែលមានឈ្មោះថាវីវ៉ាន់ឲ្យទទួលចំច្រឹះចំណុយក្រាបតល់ខ្លួនរបស់នាងដើម្បីដំណើរការនៅផែនការរបស់ខ្លួននោះប៉ុន្តែអ៊ីជីងក៏បាននិយាយប្រាប់ឲ្យអ៊ីវ៉ាន់ត្រូវតែរិះសាការមួយនេះជាសម្ងាត់មិនត្រូវនិយាយប្រាប់បុគ្គលិកផ្សេងទៀតឲ្យដឹងឡើយបន្ទាប់ពីសម្ពីប បានស្វែងរកបាននៅឡោយទេបាទភ្លៀងនោះយើងនឹងក៏បានឃើញថាលោកសៅបូក៏បានដឹកអីវ៉ាន់របស់ខ្លួនយកមកឲ្យបុគ្គលិកដែរធ្វើការនៅក្នុងក្រុមហ៊ុនរបស់អ៊ីជីងផងដែររំពេចនោះគាត់នឹងក៏បានសំឡឹងឃើញពលរដ្ឋអំពីការជ្រើសបុគ្គលិកជំនួយការប្រធានក្រុមហ៊ុនក៏បានធ្វើឲ្យលោកសៅបូចង់ធ្វើការមួយនេះជាខ្លាំងដោយសារតែប្រខែច្រៅណោះគណៈពីនោះផងដែរយើងនឹងក៏បានឃើញថាបុគ្គលិកស្រីម្នាក់ត្រូវបានក្រុមហ៊ុនបញ្ចុះការងារដេញចេញពីក្រុមហ៊ុនដោយសារតនាងត្រូវបានកេតចោទថានាងនឹងគឺបាន ដើចាញ់ពីក្រុមហ៊ុនក៏បានទៅបុកជាមួយនឹងបរិភោគម្នាក់ទៀតហើយវាក៏បានធ្វើឲ្យអៃវ៉ាន់សម្ព្រារបស់ខ្លួនលះអញ្ញេអញ្ញៃពេញនឹងទៅបាគណៈពេលនោះស្រាប់តែកញ្ញាម្នាក់នឹងក៏បានខិងអៃជីងកំពុងតែដើរកាត់មុខនាងផងដែរគ្រាន់តែខិងបែបនេះភ្លាមកញ្ញាម្នាក់នឹងគូមានកំផង់ជាខ្លាំងនាងនឹងក៏បានយកកូនកំបិតមកធ្វើការវាយប្រហារទៅកាន់អៃជីងម្ដងនៅពេលនោះសํานាក់ល្អខ្លាំងមែនតើសៅបោក៏បានចេញមកជួយអៃជីងតួនពេលវេលាកញ្ញាម្នាក់នឹងនៅតែមិនព្រមឈ ងមិនឲ្យតតដៃវិញបានឡើយបន្ទាប់មកទៀតអីជីងក៏បានស៊ូនំទៅកាន់កញ្ញាម្នាក់នឹងហេតុអ្វីបានជាចង់វាយប្រហារធ្វើបាបនាងយ៉ាងនេះកញ្ញាម្នាក់នឹងក៏បានឆ្លើយថាខ្លួននឹងគឺត្រូវបានគេបញ្ចប់ការងារចំណែកអាយកូនរបស់ខ្លួនក៏នៅទៅដូចផងដែរនាងមិនមានប្រាក់សម្រាប់ផ្គត់ផ្គង់ครូសាឡើយអីជីងក៏បានលើកបែបនេះព្រ្លៀមនាងក៏មិនបានយកទោះទៅពីកញ្ញាម្នាក់នឹងទេជាពិសេសអីជីងក៏បានបាក់ប្រាក់ប្រចាំខែចំនួន3ខែទៅឲ្យនាងផងដែរដើម្បីទៅទទួលជីវភាពតម្រ่อมតែរកការងារថ្មីបានបន្ទាប់ យកសៅបោមកធ្វើជាជំនួយការនឹងអង្គរៈតัวខ្លួនរបស់នាងតើថ្ងៃបន្តមកទៀតលោកសៅបោក៏បានចុះកុងត្រាដើម្បីបពពេញការងាររបស់ខ្លួនឡើងលឿនតែម្ដងទាំងដែលលោកមិនទាន់បានអានកិច្ចសន្យាកុងត្រាមួយនេះទេព្រោះតែខ្លួនចង់ធ្វើការមួយនេះខ្លាំងណាស់ដើម្បីយកប្រាក់ទៅធ្វើការវាសកាត់ឲ្យក្មួយប្រុសរបស់ខ្លួនហ្នឹងថ្ងៃដំបូងនៃការងាររបស់ខ្លួនលោកសៅបោក៏បានបើកឡានមកទៅទទួលអីចឹងយ៉ាងលឿនតែម្ដងគាត់នឹងលក្ខណៈថាអញ្ញែអញ្ញាយពេញពេញពេលដែលមកដល់កន្លែងចំណាយយន្តរបស់ក្រុមហ៊ុនសៅបោក៏បាន សម្រាប់មេរូបិះនឹងច ндай យុនចេញតែចៅមេររបស់ខ្លួនទៅហើយសៅបូក៏បានបាញ់ឆ្នាំច្រើនខ្លាំងមែនតើរហូតក៏បានធ្វើឲ្យពួកកិត្តិពីរនាក់បានកន្តាស់ច្រើនខ្លាំងប៉ុន្តែតបបីជាយ៉ាងណាអ៊ីជីងមិនបានប្រកាន់ទេពីពតរបស់វានឹងគឺជាថ្ងៃធ្វើការដបងហក្រោយមកនៅខាងក្នុងអូហ្វិសគណៈពេតាអ៊ីជីងក៏ប៉ុន្តែធ្វើការសុកសុកនឹងស្រាប់តែអ៊ីជីងក៏បានដើរចោមមករត់លោកសៅបូតែម្ដងក៏បានធ្វើឲ្យសៅបូមានអារម្មណ៍ថាភ័យច្រើនខ្លាំងប៉ុន្តែតាមក៉ប៉ិតនេះនឹងក៏បានយកកន្ត្រៃមកកាត់អំបោះប្រ តែស្អាតរៀបរយជិនិចថ្ងៃមួយលោកសៅបូក៏បានបើកร้านខុសផ្លូវអោះជាពិសេសផ្លូវនេះគឺមានលក្ខណៈថាស្ទះខ្លាំងមែនតើចំណែកអាយអ៊ីជីងថ្ងៃនេះនាងនេះគឺមានការប្រជុំយ៉ាងសំខាន់ជាមួយនឹងអតិថិជនរបស់ខ្លួនធ្វើឲ្យអាយអ៊ីជីងមិនសบายចិត្តឡើយចំណែកអាយសៅបូក៏បានជិះយានស្វែងរកផ្លូវផ្សេងផងដែរបន្តែផ្លូវនេះគឺនៅតែស្ទះតដាដោយសារតែមិនមានជម្រើសផ្សេងបែបនេះសៅបូក៏បានខលហៅមិត្តភក្តិរបស់ខ្លួនឲ្យយកម៉ូតូមកឲ្យរួមគេដំបូងឡើយអ៊ីជីងមិនចង់ជី ថាលោកសៅបូបောက်ម៉ូតូលឿនខ្លាំងមែនតើគាត់នឹងក៏បានជិះយឹមជិះតាមផ្លូវកាត់ចំណែកអាយអ៊ីជិញក៏បានស្នៃដោយភាពភ័យខ្លាចផងដែរនិយាយអំពីប្រជាប្រទេសនៅក្នុងការជិះម៉ូតូរបស់លោកសៅបូក៏មិនអានផងដែរបាទចុងក្រោយពួកគេដល់ពីនេះក៏បានមកជួបជុំនៅភ្ន يو តន់ពេវលីដៅធីងអ៊ីជិញជិះម៉ូតូមកបែបនេះជាពិសេសម៉ូតូរបស់លោកសៅបូវាមានលក្ខណៈបូរាណណោះក៏បានធ្វើឲ្យភ្ន يو ម្នាក់នឹងចាប់អារម្មណ៍ជាខ្លាំងនៅពេលនោះអ៊ីជិញក៏បាននិយាយប្រាប់ថាដោយ បានស្ដាប់អីចឹងនិយាយបែបនេះហើយក៏បានធ្វើឲ្យបរិមអ្នកនឹងពេញចិត្តច្រើនខាងពួកគេនឹងក៏បានជាប់ព្រមចោះហាតិលេខាកុងត្រាធ្វើការងារជាមួយគ្នាទៅក៏បានធ្វើឲ្យអីចឹងរំភើបសប្បាយចិត្តច្រើនបាទថ្ងៃបន្ទាប់មកទៀតកញ្ញាអីចឹងក៏បានហៅលោកសៅបូមកជួបនៅក្នុងអូហ្វីសរបស់ខ្លួនពួកគេនឹងក៏បានជាប់ព្រមនិយាយប្រាប់តាមត្រង់ទៅកាន់លោកសៅបូថាគោលបំណងរបស់ពួកគេមិនមែនជ្រើសរើស লোক មកធ្វើជាចំណุยការឡ ாய் តាមពិតទៅពួកគេត្រូវការយកមេជីវិតរបស់លោកសៅបូមកបង្កល់កំណ បងប្អូនអ្នកនារីទាំងអស់គ្នាស្រាប់តែកញ្ញាអ៊ីជីងក៏បានប្រាប់ថាបើសិនជាលោកអូខេនាងនឹងប្រគល់លុយឲ្យ9000000យ៉េនដោយឃើញចំនួនលុយយ៉ាងច្រើនយ៉ាងនេះគាត់នឹងក៏បានយល់ព្រមទៅបាទបន្តមកទៀតយើងនឹងក៏បានគិតថាលោកសៅបូត្រូវបានពុកគេយកចិត្តទុកដាក់ចំពោះលោកខ្លាំងមែនទែនតកតងជាមួយនឹងចំណីអាហារសុខភាពរបស់លោកដើម្បីធានាថា mê ជីវិតរបស់គាត់នឹងមានសុខភាពល្អថ្ងៃបន្តមកទៀតគណៈពេទ្យនៃសៅបូបានអង្គុយរងចាំអ៊ីជីងស្រាប់តែអតីតកាលគាត់រ ඳ ងតបន់នាងក៏បានដើរ ណាកណ្ដោយអ៊ីចិញមិនព្រមត្រូវខ្លួនវិញឡើយពីព្រោះតានាងបានឆ្អែតចិត្តនឹងទង្វើកបោនដែរប្រោះម្នាក់នឹងបានធ្វើឲ្យនាងឈឺចាប់អោះអ៊ីចិញក៏បានដេញឲ្យអប៉ិមួយនឹងត្រឡប់ទៅវិញប៉ុន្តែរូបគេនៅតែមិនព្រមទៅដដែលអ្នកនៅពីនេះក៏បានបបែកបតោគ្នាទៅវិញតាមមកអញ្ចឹងទៅស្បតែសៅបូក៏បានដើរចូលមកជួយនាងតន់ពេលពលាកញ្ញាអ៊ីចិញក៏បានបញ្ជាឲ្យលោកសៅបូដេញអប៉ិប្រោះម្នាក់នឹងចេញទៅវិញប្រោះម្នាក់នឹងនៅតែមិនព្រមចេញទៅណាទាំងអស់ថែមទាំងបាន មានក្តីមេត្តាអោយសោះដោយខ្លាច់ការគម្រាមរបស់លោកសៅបូចុងក្រោយបរមនេះនឹងក៏បានយកព្រមចាក់ចិញទៀងចិត្តរបស់គេនៅខឹងជាខ្លាំងបាទបន្តមកទៀតអ៊ីជីងក៏បានអោយលោកសៅបូបាក់ឡានជូននាងទៅកាន់កន្លែងមួយតាមពិតកន្លែងមួយនោះគឺជាកន្លែងចិញ្ចឹមមើលថែរសារមនុស្សចាស់ជរាបរមនេះនេះគឺជាឪពុករបស់នាងគាត់នោះគឺមានឈ្មោះថាយីក្រោយគឺបានជួបជាមួយនឹងលោកយីភ្លៀមកញ្ញាអ៊ីជីងបាននិយាយស្ដីអ្វីឡើយនាងក៏បានអោយលោកសៅបូនាំលោកយីចេញទៅខ្លួននោះគឺមានការនិយាយជាមួយនឹងលោកពូម្នាក់ដែលជាអ្នកគ្រប់គ្រងមើលការខុសត្រូវនៅកន្លែងនោះ បរតអាចជាអ្នកមើលការខុសត្រូវនៅកន្លែងហ្នឹងក៏បាននិយាយប្រាប់ថាអាការៈអពុករបស់នាងឥឡូវនេះមានភៀបភ្លេចភ្លៀងច្រើនជាពិសេសមានជំងឺប្រចាំកាយផងដែរអីចិញក៏បាននិយាយប្រាប់ឲ្យពួកគេមើលថែនិងជាបានលោកយាយអស់ប្រហែលទុកឲ្យខ្លួនជាអ្នកជំនាញនិយាយចាប់ហើយនាងក៏បានត្រឡប់ទៅវិញទៅចំណែកអាយអពុករបស់នាងបន្តពីបានខឹងកូនស្រីត្រឡប់ទៅវិញបែបនេះគាត់ក៏បានជាយមរត់តាមអីចិញដើម្បីសុំត្រឡប់ទៅផ្ទះវិញអ ó ប៉ុន្តែអីចិញមិនព្រមស្ដាប់អពុករបស់នាងនិយាយឡើយនាងក៏បានដើរចេញទៅបាទចំណែកអាយលោកសៅបូក៏បានរត់ទៅនិយាយជាមួយនឹង អេជីងហាននៀងធ្វើបែបនេះມັນត្រឹមត្រូវទេគាត់នឹងគឺជាអពុករបស់នាងហេតុអ្វីបានជានាងធ្វើដាក់គាត់បែបនេះអេជីងក៏បានឆ្លើយប្រ ਾਬ សៅបូកុំអោយចេះដឹងរឿងគ្រូសានរបស់ខ្លួនក្រោយមកទៀតនៅពេលដែលនាងចាញ់ពីអាកណៃធ្វើការនឹងស្រាប់តែនាងមិនបានឃើញលោកសៅបូបើកឡានមកទទួលខ្លួនទេដូចនេះហើយកញ្ញាអេជីងក៏បានជិះតាក់ស៊ីដោយខ្លួនឯងត្រឡប់ទៅវិញទៅនៅពេលដែលនាងត្រឡប់មកដល់ផ្ទះវិញស្រាប់តែនាងក៏បានឃើញថាសភៀបនៅខាងក្នុងផ្ទះរបស់ខ្លួនអញ្ញាអញ្ញៃពេញនឹងតែ ក៏បានធ្វើឲ្យអេជីងມັນសบายចិត្តឡើយដោយឃើញអំពើរបស់អេជីងធ្វើដាក់ឪពុករបស់ខ្លួនបែបនេះសៅប៊ូក៏បានស្ដីបន្ទោសឲ្យអេជីងជាខ្លាំងហើយលោកក៏បានសំរេចចិត្តថាខ្លួននឹងឈប់ធ្វើការឲ្យនាងផងដែរមើលទៅឪពុករបស់នាងនៅពេលនេះព្រៀបដូចជាមនុស្សកូនក្មេងអញ្ចឹងទៅនេះយាយចាប់ហើយគាត់នឹងក៏បានដាច់ចិត្តទៅវិញទៅថ្ងៃបន្តមួយទៀតស្រាប់តែអេជីងក៏បានផ្ញើឯកសារកុងត្រាមកឲ្យលោកសៅប៊ូមើលនិងបានបញ្ជាក់ថាបើមិនជិះលោកលាឈប់មិនបានបំពេញតួន ទេសៅបោនឹងត្រូវសងនៅជំងឺចិត្តទឹកប្រាក់ទៅឲ្យនាងវិញអោះក៏បានធ្វើឲ្យសៅបោខំជិះខ្លាំងហើយនឹងបានអានថាខ្លួនមិនបានដឹងចំពោះរឿងមួយនេះទេចំណែកអាយអ៊ីជីងក៏បានតបទៅវិញថាថ្ងៃក្រោយមុននឹងចុះហាតេលេខាយកព្រមនៅរឿងអ្វីមួយត្រូវអានវាឲ្យបានចប់មិនមែនចេះតែសញ្ញានោះទេដោយគ្មានប្រាក់សម្រាប់បង់ឲ្យអ៊ីជីងហើយខ្លួនក៏គ្មានចម្រើសបែបនេះគាត់នឹងក៏បានយកព្រមធ្វើការឲ្យអ៊ីជីងបន្តទៀតទៅបន្តទៅទៀតនេះនឹងក៏បានសម្លេចចិត្តនិយាយប្រាប់អំពីរឿងរ៉ាវពីអតីតកាល និងគ្រោះនៅប្រកបដោយសុភមង្គលអញ្ចឹងទៅថ្ងៃមួយឪពុករបស់នាងក៏បានលួចក្បត់ទៅមានស្រីផ្សេងគាត់ក៏បានវាយធ្វើបាបផ្ដាយរបស់នាងជាខ្លាំងអ៊ីចិងមិនអាចជួយផ្ដាយរបស់ខ្លួនបានឡើយបានត្រឹមតែសម្រាប់ទឹកភ្នែកបណ្ដងជាពិសេសឪពុករបស់នាងក៏បានបោះបង់គ្រួសារលែងលះជាមួយប្រពន្ធចុងក្រោយផ្ដាយរបស់ខ្លួនមិនអាចតស៊ូអត់ទ្រាំជាមួយនឹងសក្តីជួញចាប់មួយនេះបានទេគាត់នឹងក៏បានសម្លាប់ចិត្តសម្លាប់ខ្លួនដោយសារតែគ្មានសច្ញាបងប្អូននាងនឹងក៏បានសម្លាប់ចិត្តទៅរស់នៅជាមួយនឹងឪពុករបស់ខ្លួន ហើយខ្លួនឯងមិនដែលគិតខ្វាយខ្វាយពីនាងឡ ாய் ទីជិញក៏បានតស៊ូខ្លាំងមែនតើរហូតខ្លាយដែលជាសិស្សបកការបានអាហារូបករណ៍ទៅសិក្សានៅក្នុងប្រទេសបារាំងបន្តទៀតនាងហ្នឹងក៏បានបន្តទៀតថាខ្លួនមិនបានបោះបង់ឪពុករបស់នាងឡ ாய் នាងគឺតែងតែតាមមើលថែគាត់ជំនាញអញ្ចឹងទៅព្រោះណៃនាងក៏មានការអន់ចិត្តជាមួយនឹងឪពុករបស់ខ្លួនដែលធ្វើដាក់ខ្លួនហើយនឹងប្ដាយរបស់នាងផងដែរបន្តទៀតពួកគេទៅពីនេះក៏បានផឹកស្រាជាមួយគ្នា ផឹកស្រាបណ្ដាល chainId ម្ល័យអំពីរឿងដំណើរជីវិតអតីតកាលជាមួយគ្នាទៅវិញទៅមករហូតដល់ពួកគេនឹងផឹកស្រាឡើងសង្វឹងនៅយប់នេះផងដែរពួកគេនឹងក៏បានកេងជាមួយគ្នាទៅបាទលោកវិលៀតថៃស្អាតឡាងនៅពេលដែលអេជីងបានភ្នាក់បិគេងដោយឃើញសភាពបែបនេះភ្លាមនាងក៏មានការ surprise ច្រើនហើយនាងក៏បានប្រញាប់ប្រញាល់រៀបចំខ្លួននឹងបាននិយាយបច្ច័យថាយប់មិញពួកគេมันបានធ្វើស្អីជាមួយគ្នាឡើយថ្ងៃបន្ទាប់ទៀតកញ្ញាអេជីងហើយនឹងលោកសៅបូក៏បានធ្វើដំណើរជាមួយគ្នាទៅកាន់ទីក្រុងប៉ារីពួកគេនឹងក៏បានដើរលេងជាមួយគ្នាជាច្រើនកន្លែងយ៉ាងស្រប័យរីយសើចទៅតាម គោបំណងធំរបស់ពួកគេគឺដើម្បីទៅជួបជាមួយនឹងសៅម៉ាដើម្បីពិភាក្សាគ្នាអំពីរឿងយកមេជីវិតប াণ លោកសៅបូដើម្បីបង្កកំណត់ជាកូនរបស់ខ្លួនឯងបន្តិចទៀតឥឡូវនេះអ៊ីជីងក៏បានធ្វើការដាក់បញ្ចោមមេជីវិតប াণ លោកសៅបូដើម្បីឲ្យនាងមានទីពုចហើយបាទប្រហែលថ្ងៃក្រោយមកពួកគេក៏បានជួបជុំគ្នាជប់លិងມືកាំជួយជាមួយគ្នាអ៊ីចឹងទៅភ្លៀមនោះស្រាប់តែសៅម៉ាក៏បានប្រកាសប្រាប់អ៊ីជីងនិងអ្នកគ្រប់គ្នាថាដំណើរការនៃផែនការយកកូនរបស់អ៊ីជីងទទួលបានជោគជ័យហើយគ្រប់គ្នាក៏បានទះដៃអបអរសាទរអ្នកនិងពីរនាក់ក៏មានអារម្មណ៍ថាសប្បាយ ហើយចិត្តជាមួយគ្នាជាខ្លាំងផងដែរពួកគេក៏បាននាំគ្នារួមលេងជាមួយគ្នាអញ្ចឹងទៅមួយសប្ដាក្រោយមកស្រាប់តែអេចិញក៏បានចូលរួមវិញនាងក៏បានតែចាញ់ពីលោកសៅបូចំណែកឯសៅម៉ាក៏បានទៅនិយាយលំលងមិត្តភក្តិរបស់ខ្លួនគុំអោយសេតអញ្ចឹងទៅអេចិញក៏បានសម្លឹងមើលសកម្មភាពរបស់សៅបូលេងជាមួយគ្នាៗពោពេញដោយក្តីស្លាញ់ពោពេញដោយភាពរីករាយថ្ងៃក្រោយមកទៀតអេចិញក៏បានសម្លេចចិត្តអោយលោកសៅបូត្រឡប់ទៅវិញគឺនាងចង់នៅតែម្ដាយឯងចំណែកឯលោកសៅបូក៏មិនស្ ក៏បានត្រឡប់ទៅកម្មទីក្រុងហុងកុងវិញចំណែកអៃអ៊ីជីញបានត្រឹមតែលួចមើលលោក២ចងាយបន្តនិយាយរំទៅឥឡូវនេះនេះគឺចាប់ដើមមានអារម្មណ៍ស្រឡាញ់ទៅលើលោកសៅបូហើយបន្ទាប់មកទៀតនៅពេលដែលមកដល់ទីក្រុងហុងកុងវិញសៅបូក៏បានយកលុយដែលខ្លួនបានរកបានមកធ្វើការព្យាបាលឲ្យគួយប្រុសរបស់ខ្លួនស្ដាប់នៅខាងវិញហើយក៏បានធ្វើឲ្យគាត់សប្បាយចិត្តជាខ្លាំងពីព្រោះតែការគាត់កំប្រុងប្រែងក្នុងការរកលុយព្យាបាលគួយប្រុសរបស់ខ្លួនទៅទល់បានជោគជ័យអស់ពេលពលីាច្រើនខែច្រើនថ្ងៃកន្លង សៅបូក៏បានធ្វើជាកដោមួយសម្រាប់ប្រគល់ឲ្យកូនរបស់គេនៅពេលដែលកាត់មកផងដែរបន្ទាប់ពីខាត់ខំប្រឹងប្រែងធ្វើអស់ពេលទៅយូរមកកដោមួយនឹងក៏ធ្វើបានរួចរាល់សៅបូក៏បានធ្វើការផ្សារកដោមួយនេះទៅកាន់ប្រទេសបារាំងដើម្បីឲ្យអេជីញចំណែកឯអេជីញនេះវិញគណៈពេលដែលនាងក៏កំពុងតែអង្គុយតែម្នាក់ឯងស្រាប់តែនាងក៏បានឃើញលោកសៅបូយកកដោមកឲ្យខ្លួនបណ្ដៃតាមពិតមិនមែនឡើយវាគ្រាន់តែជាការសមម័យរបស់នាងប៉ុណ្ណោះបន្ទាប់ពីទទួលកដោនឹងរួចរាល់ហើយនាងក៏បានបើកវា ពីដំណើរជីវិតរបស់ពួកគេតបបីជារូបគាត់បានបាននៅក្បែរមើលថែស្រាក់ស្នំកូនពិតមែនប៉ុន្តែទឹកចិត្តរបស់គេពិតជាស្រឡាញ់កូនចង់នៅក្បែរកូនចង់បងកើតគ្រូសាមួយលោកថែមទាំងបានអោយជីដិនមួយទៅកាន់អ៊ីជីងតាមពិតទៅលោកនៅពេលនេះក៏មានចិត្តស្រឡាញ់អ៊ីជីងខ្លាំងផងដែរថ្ងៃបន្តបន្ទាប់ស្រាប់តែសៅម៉ាក៏បានធ្វើការផ្សះផ្សាប្រាប់សៅបូថាឥឡូវនេះអ៊ីជីងក៏បានបាត់ខ្លួនទៅហើយនឹងបានអោយរូបគេធ្វើដំណើរទៅកាន់ទីក្រុងប៉ារីសវិញយ៉ាងចឹងទៅបន្តពីពួកគេបានជួបជុំជាមួយគ្នាពួកគេក៏បានបាក់ដានស្វែងរកអ៊ីជីងសៅម៉ាក៏បាន និយាយរឿងរ៉ាវទាំងអស់ប្រាប់ទៅកាន់សៅបូថាអ៊ីជីងហ្នឹងគឺជាមនុស្សតស៊ូខ្លាំងមែនទែននាងហ្នឹងក៏បានធ្វើការដេកចំផ្ទះតុបតែមូលតុបសម្រាប់កូនរបស់នាងនៅពេលដែលកាត់មោលហ្នឹងឲ្យខេញពិភពលោកមួយនេះទៅពុះពេញដល់ឲ្យភៀបសោះស្រាយអ៊ីចឹងទៅប៉ុន្តែនៅថ្ងៃមួយត្រាប់តែនាងហ្នឹងគឺមានอาการថ្លាក់ឈាមជាខ្លាំងអ៊ីជីងត្រូវបានបញ្ជូនទៅកាន់គន្លែងសង្គ្រោះបន្ទាន់ដើម្បីជួយសង្គ្រោះកូននៅខាងក្នុងផ្ទៃរបស់នាងប៉ុន្តែជាអកុសលក្រុមគ្រូពេទ្យមិនអាចជួយសង្គ្រោះបានឡើយហើយកូនរបស់នាងក៏បានរលត់ស្លាប់បាត់បង់ជីវិតទៅចាប់តាំងពីពេលនោះមកនាងហ្នឹងគឺចាប់ផ្ដើមមានជំងឺ បាក់ទឹកចិត្តជាខ្លាំងជាពិសេសនៅពេលដែលនាងខេងកដោរបស់លោកសៅបូបានព្យាយាមឲ្យនាងថែមទៀតក៏បានធ្វើឲ្យនាងគឺកាន់តែមានភាពស្អកស្អាងអ៊ីចឹងណាពួកគេក៏បានប្រញាប់ប្រញាល់បាក់ណានទៅកាន់កន្លែងមួយដែលជាកន្លែងដែលអេជីងធ្លាប់តែពិបាកចិត្តនាងមករំខានអារម្មណ៍អ៊ីចឹងទៅប៉ុន្តែម្ដងនេះអេជីងក៏បានសម្ដែងចិត្តថាខ្លួននឹងលុតជង្គង់មកខាងក្រោមដើម្បីសម្ລັບខ្លួនតែម្ដងពួកគេក៏បានតាមរកនាងខេងសៅបូក៏បានដើរចូលទៅនិយាយជាមួយនឹងអេជីងគ្រាន់តែលើសសម្លេងរបស់សៅបូបែបនេះនាងក៏មានអារម្មណ៍ថា surprise តែម្ដងសៅបូក៏បានជាយំនិយាយ លុំលុំនាងនឹងបានបញ្យលប្រាប់នាងគុំអោយកឹតខ្ល័យជាបេះសិគុណក៏បានសារភាពស្នេហាដែលខ្លួនមានចំពោះនាងសៅបូក៏បានបន្តទៀតថាបច្ចង់សម្រាប់ខ្លួន គាត់នឹងស្ម័គ្រចិត្តលូតទៅជាមួយនាងផងដែរគ្រុបនេះមានការភ្ញាក់ផ្អើលជាខ្លាំងនៅពេលដែលបានឃើញពួកគេលូតទៅជាមួយគ្នាបែបនេះប៉ុន្តែនៅពេលក្រោយមកស្រាប់តែមានឆ័ត្រយងក៏បានហោះឡើងមកវិញគ្រុបគ្នាក៏បានត្រេកអរសប្បាយចិត្តឡើងវិញទៅពួកគេទៅទីនេះក៏បានហោះឡើងទៅលើអាកាសចំណែកអាយសាโบក៏បាននិយាយប្រាប់ឲ្យឲ្យចិញ្ចបើកភ្នែកមើលទៅតិចទៀតនៅចំវិញនឹងវាមានភាពស្អាតខ្លាំងណាស់នឹងបានបន្តលិឋាននៅពេលដែលពួកគេលូតចុះមកខាងក្រោមនឹងຈັດទុកថាវានេះគឺជាការទម្លាក់រឿងមិនល្អដែលកាត់ឡើងពីអតីតកាលចោលទាំងអស់ទៅពួកគេនឹងចាប់ផ្ដើមជីវិតឡើងវិញសាកជាថ្មីជាមួយ គ្នាអ្នកទៅពីនេះក៏បានហោះមកកាន់ព្រះវិហារមួយកន្លែងមនុស្សគ្រប់គ្នាគ្រាន់តែឃើញភ្លៀងពួកគេនឹងគឺមានការភ្ញាក់ផ្អើលជាខ្លាំងពួកគេនឹងក៏បានលើកយកទូរស័ព្ទយកកាមេរ៉ាមកថតរូបអញ្ចឹងទៅពេលដែលធ្លាក់ចូលមកខាងក្រោមលោកអាចារ្យហើយនិងអ្នកផ្សេងទៀតក៏បានទៅជួយបางឆ័តមើលក៏បានឃើញថាពួកគេនឹងគឺកំពុងតែបឺតមុតគ្នាសោះដោយឃើញថាពួកគេកំពុងតែរូម៉ង់ទិកស៊ីអារម្មណ៍ជាមួយគ្នាបែបនេះពួកគេនឹងក៏បានក្រោកវិញទៅបាទហើយអស់ពេលទៅយូរមកពួកគេនឹងក៏ សម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់យកណាស់ដែរចំពោះសាច់រឿងមួយនេះអាចធ្វើការ comment បញ្ចេញមតិយោបល់បងប្អូននៅខាងក្រោមបានក្រៅពីនេះខ្ញុំបាទនឹងដំណឹងមកវិញសូមលាអ្នកទាំងអស់គ្នាសិនហើយបាយបាយ